សួស្តីបងប្អូនថ្ងៃនេះមិនឆាទៀតទេថ្ងៃនេះពុំទេម្ដងអស់ជាងពុំងន់ម្ដងជាមួយសាច់ជ្រូកដាក់លេងមួយសាច់ជ្រូកតិចក៏ឲ្យវល់ទៅតិចទៅហើយដាក់ជូតផ្ទះចាស់ស្រាច់សំឡេងគោរុំតូទីតូទីកណ្ដាលគោឮខ្លាំងពេកហើយទីហាំងគ្រូហ្នឹងគេហមមើលស្មានបោកចានឆ្នាំងទៀតណាបាទជៀនរួយហើយឡើងក្លោចមកខាងឆ្អិនមកខាងនេះឲ្យកូនច្បងជៀនពូទាបាទបងប្អូនអរគុណមកជាមួយខ្ញុំអរគុណច្រើនបងប្អូន